ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះកីឡាករវ័យក្មេង Credwood បានសុទ្ធមួយគ្រាប់ដែលជាគ្រាប់ជ័យជំនះឲ្យក្លឹប Manchester United យកឈ្នះក្រុម Wolverhampton ដែលធ្វើឲ្យក្រុម Manchester United លែងមិនទាន់ចាញ់នោះទេនៅក្នុង3ប្រកួតដំបូងនៃលីកកំពូលអង់គ្លេស Premier League រដូវកាលថ្មីមួយគ្រាប់ដ៏មានន័យរបស់កីឡាករ Mason Greenwood នៅនាទីចុងម៉ោងទៅលើក្រុមម្ចាស់ផ្ទះ Wolverhampton Wanderers បានធ្វើក្រុម Manchester United បន្តលេងមិនចាញ់នៅ Premier League រដូវកាលនេះក្រោយពីឈ្នះ2និងស្មើ1កីឡាករខ្សែការពារចំនួនថ្មី Raphael Varane ជាអ្នកបញ្ជូនបាល់ឲ្យមិត្តរួមក្រុម Mason Greenwood សុទ្ធបញ្ចូលទីបានសម្រេចនៅនាទី80ដែលជាជ័យជំនះទី2នៅពេលដែលបំបាក់ក្រុម Leeds United 5-1 នៅថ្ងៃបើកឆាករដូវកាលថ្មី 2021-2022 មុនបន្តលេងស្មើ 1-1 ជាមួយនឹងក្រុមម្ចាស់ផ្ទះ Southampton តែយ៉ាងណាកីឡាករខ្សែប្រយុទ្ធ Javosa Cristiano Ronaldo មិនទាន់បានរួមដំណើរជាមួយនឹង Manchester United ទៅកាន់កីឡាដ្ឋាន Marinos របស់ក្រុម Wolverhampton នោះទេក្រោយពេលចុះកិច្ចសន្យា2ឆ្នាំលេងនៅទឹកដី Old Trafford ជាទីដែលរូគីធ្លាប់ចំណាយពេល6រដូវកាលមុនចាក់ចេញផងដែរ3ពិន្ទុក្រៅទឹកដីលើកដំបូងនេះបានធ្វើឲ្យក្រុមលោក Ole Gunnar Solskjaer ឈរនៅលេខរៀងទី3បណ្ដោះអាសន្នដោយមាន7ពិន្ទុស្មើជាមួយនឹងក្រុមលេខ2 West Ham United Tottenham Hotspur ឈរនៅកំពូលតារាងបន្ទាប់ពីមិនទាន់ចាញ់3ប្រកួតចុងក្រោយនេះដូចគ្នា